សួស្តីអ្នកនាងវីដេអូនេះខ្ញុំមកចែករំលែកអំពីវិធីសាស្ត្រដែលខ្ញុំបៀផេកច្រើនអញ្ចឹងណាដោយសារមានបងប្អូនគាត់សួរខ្ញុំថាបងធ្វើមិនបានផេក CM ច្រើនអញ្ចឹងវិធីទី1គឺបៀផេកឲ្យច្រើនសប្តាហ៍ថ្ងៃគឺខ្ញុំមានជាមួយនឹង account primary អាមេរិកខ្ទង់ប្រហែលជា800 account គ្នាយើងប្រកាសជាសួរថាធ្វើមិនបានអត់មានពិបាកទេទិញគេទៅបើថាយើងបង្កើតបានអញ្ចឹងណាប៉ុន្តែសម្រាប់ account របស់ខ្ញុំនេះគឺខ្ញុំទិញខ្លះខ្ញុំបង្កើតដៃខ្លះហើយខ្ញុំសំជាង2ឆ្នាំហើយដោយសារតែខ្ញុំធ្វើក្នុងវិស័យនេះគឺ2ឆ្នាំជាងអញ្ចឹងណាហើយក៏មានខូចដែរជារៀងរាល់ខែគឺមានខូច10 20រហូតហ្នឹងហើយសម្រាប់ page យើងជាយើងបង្កើតបន្ថែមរហូតបន្ថែមជារៀងរាល់ថ្ងៃជារៀងរាល់អាទិត្យឬក៏ជារៀងរាល់ខែអញ្ចឹងណាអញ្ចឹងសម្រាប់ការបង្កើត page គឺដដែលទេអត់មានអីពិបាកទេហើយខ្ញុំក៏អត់ចង់បង្ហាញពីរបៀបបង្កើត account កាអីដែរព្រោះវាដដែលដូចគ្នាទេគ្រាន់ថាអ្វីដែលខ្ញុំចង់បង្ហាញហ្នឹងគឺពីចំណុចមួយដែលយើងរៀបចំការងារយើងឲ្យបានស្រួលទៅគឺយើងអាចធ្វើការងារនឹងដោយរលូនហើយសប្តាហ៍ថ្ងៃគឺខ្ញុំមិនផ្ដោតទៅលើការងារ MMO 8ម៉ោងឬក៏10ម៉ោងអង្គុយមុខកុំព្យូទ័ររហូតទេគឺខ្ញុំប្រើ tool ជួយអញ្ចឹងណាខ្ញុំចំណាយពេលថា4 5ម៉ោងអីទេក្នុងមួយថ្ងៃសម្រាប់ការ check មើល report check មើល page check មើល content អីចឹងទៅអញ្ចឹងចំណុចទី1យើងមាន account ច្រើនចំណុចទី2បង្កើត page បន្ថែមរហូតអញ្ចឹងណាហើយ page ដែលខ្ញុំធ្វើសប្តាហ៍ថ្ងៃនេះគឺខ្ញុំមាន700 page ជាងហើយយើងអត់រាប់ page CM ទេហើយខ្ញុំបន្ថែមជារៀងរាល់ខែអញ្ចឹងណាអាចថាខែខ្លះបាន50ខែខ្លះបន្ថែម100អីចឹងណាបន្ថែមរហូតហើយក៏មាន page suspend ដែរអញ្ចឹង page យើងច្រើនយើងអាចចុចផុសដៃបានទេគឺយើងត្រូវការ tool អញ្ចឹងចំណុចបន្ទាប់ទៀតគឺខ្ញុំប្រើ tool ក្នុងការគ្រប់គ្រង LD របស់ខ្ញុំតាក់ទងជាមួយការ active account ការផុសការអីចឹងណាវាមានច្រើន function តែចំណុចដែលសំខាន់គឺ active account ហើយនឹងផុសហើយ tool ដែលខ្ញុំប្រើប្រាស់គឺ tool បប្រែមអញ្ចឹង tool ហ្នឹងគឺវាជួយការងារខ្ញុំបានច្រើនមែនតើហើយបន្តមកទៀតគឺតាក់ទងជាមួយនឹងវីដេអូក៏សំខាន់ដែរសម្រាប់ការរើសវីដេអូជាចំណុចមួយដែលសំខាន់ដែរក្នុងការ build page ឲ្យឆាប់បានឡើងអញ្ចឹងណាហើយយើងអាចយកវីដេអូចេញពី IG TikTok YouTube ពី social ផ្សេងទៀតជាច្រើនប៉ុន្តែពីច្រើនខ្ញុំយកចេញតែពី IG ទេហើយយើងរើសទៅ content ណាតំណងលេងយើងយកមកហើយប្រភេទ content ជាទូទៅខ្ញុំយក content ដែលមានមនុស្សទេអត់សូវលេង content លក្ខណៈ DIY លក្ខណៈអីទេហើយ content យើងរើសទៅ content ណាដែលម្ចាស់ដើមគេធំពេកមិនគួរយើងមកលេងទេប៉ុន្តែបើយើងមាន page ច្រើនយើងចង់សាកក៏សាកទៅដូចឧទាហរណ៍ content នេះមើល follower គេដល់ M អីអញ្ចឹងយើងយកមកឱកាសដែល page យើងខូចហ្នឹងគឺវាខ្ពស់អញ្ចឹងណាអញ្ចឹងវាខាតពេលដែរពេលខ្លះយើងបៀទៅវាខូច page ហើយ tool ដែលខ្ញុំប្រើប្រាស់សម្រាប់ការ download គឺ Snapkey ភាសា tool ហ្នឹងយើង download ស្រួលមាន function ច្រើនហើយអ្វីដែលសំខាន់វាមាន function convert ឲ្យ support ជាមួយ LD ស្រាប់ព្រោះពេលណាដែលយើង download វីដេអូចេញមក format របស់វាអត់ត្រូវមួយ LD ក៏វាធ្វើឲ្យយើងខាតពេលវេលាក្នុងការ convert ពីបេតុងអីទីចឹងណាហើយពេលខ្លះយើងអត់ដឹងយើងចេះ download មកយកមកផុសចេះឆ្ងល់មិនក៏ upload ចូល LD ទៅវាអត់ស្គាល់អញ្ចឹងណាហើយចំណុចបន្តទៀតគឺតាក់ទងមួយការងាររបស់យើងត្រូវរៀបចំឲ្យវារលូនការផុសយើងផុសច្រើន page អញ្ចឹងយើងមើលថាអត្រាដែលផុសទៅជោគជ័យនឹងប្រហែលភាគរយកុំឲ្យវា1000 page យើងផុសបានតែ400 page អីចឹងណាអញ្ចឹងវាខាតពេលដែរអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងទេអរគុណបាយបាយ